បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំមានលំហាត់មួយគឺឫសទី2នៃ 2x ការ៉េបូក1ដកនៃឫសទី2នៃ 2x ការ៉េអញ្ចឹងនេះយើងជំនួស x ខិតទៅបូកអនន្តជំនួសទៅគឺរៀងបូកអនន្តដល់អនន្តអូខេក៏ប៉ុន្តែលំហាត់នេះគ្នាយើងច្រើនច្រឡំណាបាទច្រើនច្រឡំថានៅពេលណាគេគុណកន្សោមខ្លះពេលណាគេមិនគុណកន្សោមឆ្លាស់អញ្ចឹងអ្វីដែលគេគុណកន្សោមខ្លះនោះតែតមេគុណទាំងពីរនេះស្មើគ្នាតើនេះមួយវិញទៀតបើកាលណាយើងចាប់ជាកតាទៅវាចែកតែពីយើងជំនួសទៅណាចាប់ជាកតាបានលទ្ធផលអញ្ចឹងយើងជំនួសទៅគឺ x ជំនួសលេខ x បូកអនន្តអានេះ1លើ x 1លើអនន្តគឺ0អញ្ចឹងវានៅសល់ឫស2ដកឫស2អញ្ចឹងជាមិនបានអនន្តគុណ0អញ្ចឹងអត់កើតទេអញ្ចឹងនេះយើងត្រូវធ្វើតាមកន្សោមឆ្លាស់វីដេអូក្រោយខ្ញុំនឹងធ្វើតាមការចាប់ជានេះនៅពេលណាគេចាប់ហ្នឹងអូខេឥឡូវយើងធ្វើកន្សោមឆ្លាស់សិនគឺយើងគុណកន្សោមឆ្លាស់ណាបាទ 2x ការ៉េបូក1ដកឬ 2x ការ៉េអញ្ចឹងនៅពេលដែលគុណកន្សោមឆ្លាស់ហ្នឹងខ្ញុំគុណនឹងកាត់ណាអានេះបាន2ការ៉េអានេះបាន2ការ៉េអឺ sorry អាហ្នឹងបានការ៉េការ៉េដោយសារអីយើង a ដក b កតា a បូក b វាបញ្ចូលទៅគឺ a ការ៉េដក b ការ៉េអូខេចឹងនេះបានអីនេះយើងមិនបាន x ការ៉េបូក1ឬទី2នេះបូកនឹង 2x ការ៉េហេតុអីយើងដាក់បូកដោយសារនេះដកកន្សោមឆ្លាស់យើងត្រូវឆ្លាស់សញ្ញាគ្នាចង់មានន័យចឹងណាចឹងបាន limit x កាត់ទៅរបអនន្តនៃនេះរួល x ការ៉េរួលឬចោលទៅរួល radical ចោលទៅគឺ x ការ៉េបូក1ដក2 x ការ៉េលើឬទី2នៃ x ការ៉េបូក1ដកឬអា sorry បូកឬទី2អូខេបូកឬទី2នៃ 2x ការ៉េអញ្ចឹងនេះបានអឺនេះមិនបាន1បាន1អានេះយើងជំនួសដោយអាណនយកទៅគឺបូកអាណនហើយបាទគឺស្មើ0ហ្នឹងលំហាត់ទី0បាទឃើញមានចម្លើយឯកាលណាមួយលើអាណន0អាហ្នឹងរៀងកំណត់អានោះគឺអាណនគុណ0គឺរៀងអត់កំណត់ទេអូខេវីដេអូទី2យើងនឹងជួបលំហាត់មួយទៀតគឺទាក់ទងនឹងការចាប់ជាកតា